តងជាមួយនឹងទស្សនកិច្ចរបស់លោកហ៊ុនម៉ាណែតមកប្រទេសបារាំងហើយបងប្អូនជួយ like share វីដេអូនេះផងដើម្បីបងប្អូនទាំងបានទទួលនៅព័ត៌មានមួយចំនួនដែលយើងទទួលបានតែខាងមួយខាងហើយយើងមិនទទួលបានពីមួយខាងទៀតបានហ្នឹងហើយខ្ញុំមិនមានពេលច្រើនប៉ុន្តែខ្ញុំឆ្លៀតពេលដើម្បីមកបកស្រាយបំភ្លឺតាមការសន្យារបស់ខ្ញុំថានឹងចូលមកបកស្រាយប្រាប់បងប្អូនអំពីថាតើលោកហ៊ុនម៉ាណែតដែលអញ្ជើញមកចូលរួមសន្និសីទមហាសមុទ្រអង្គការសហប្រជាជាតិនេះបានទទួលនៅលទ្ធផលអ្វីខ្លះទី1ទី2តទៅជាមួយនឹងបារាំងផ្ដល់ឯកសារគតិយុត្តមួយចំនួនដល់ប្រទេសកម្ពុជាយើងនៅក្នុងការដាក់ពាក្យប្តឹងតអង្គការ ICJ ប្រធានបទទី3ខ្ញុំចង់និយាយអំពីតើមូលហេតុអីបានជាគណៈបក្សសង្គ្រោះជាតិឬមួយគណៈប្រជាធិបតេយ្យនៅក្នុងប្រទេសបារាំងនេះមិនបានធ្វើបាតកម្មប្រឆាំងលោកហ៊ុនម៉ាណែតនៅពេលគាត់មានវត្តមាននៅក្នុងប្រទេសបារាំងថ្ងៃទី9 10ហើយនិង11បាទហើយខ្ញុំមិនចាំរងចាំយូរទេដោយសារខ្ញុំមិនសូវមានពេលហើយខ្ញុំចាប់ផ្ដើមតែម្ដងបងប្អូនជួយចែកចាយវីដេអូនេះផងហើយអ្នកមកក្រោយក៏ទទួលព័ត៌មានតាមក្រោយបាទខ្ញុំថ្ងៃស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ការផ្សាយរបស់ខ្ញុំផ្ទាល់ខ្លីហើយខ្ញុំចង់ទី1ខ្ញុំចង់និយាយអំពីប្រធានបទអំពីលោកហ៊ុនម៉ាណែតអញ្ជើញមកប្រទេសបារាំងដើម្បីចូលរួមមហាសន្និសីទរបស់អង្គការសហប្រជាជាតិស្ដីពីសមុទ្រទី1យើងក៏សម្គាល់នៅឃើញនៅក្នុងសន្ទរកថារបស់លោកហ៊ុនម៉ាណែតដែលខ្ញុំបានស្ដាប់យកចិត្តទុកដាក់ចំពោះសេចក្តីថ្លែងការណ៍របស់គាត់នៅក្នុងមហាសន្និបាតនេះគឺគាត់បាននិយាយអំពីការបដិញ្ញាចិត្តរបស់ប្រទេសកម្ពុជារបស់រដ្ឋាភិបាលប្រទេសកម្ពុជាតាក់ទងជាមួយនឹងការការពារជលផលការពារសមុទ្រការពារកុំឲ្យមានបរិស្ថានថង់ប្លាស្ទិកស្អីជាដើមដាក់ហ្នឹងគឺលោកបាននិយាយថាសមុទ្រមិនមានមាត់នឹងនិយាយទេសមុទ្រត្រូវការយើងទាំងអស់គ្នានឹងចូលរួមនៅក្នុងការការពារល្អណាស់បើសិនយើងស្ដាប់នៅសន្ទរកថារបស់គាត់គឺពិតជាមានន័យនៅក្នុងអត្ថន័យនេះប៉ុន្តែចំណុចមួយដែលលោកហ៊ុនម៉ាណែតគាត់អត់បានធ្វើហើយគាត់ភ្លេចហើយគាត់មិនព្រមធ្វើគឺសមុទ្ររបស់កម្ពុជាដែលរងនៅការគម្រាមកំហែងរំលោភឈ្លានពានពីបរទេសហ្នឹងគឺគាត់អត់បានធ្វើការពារសមុទ្ររបស់យើងទេពិតណាស់ថាសមុទ្រមិនមានមាត់នៅក្នុងការទាមទារឲ្យលោកហ៊ុនម៉ាណែតឲ្យមានរំនាំខ្មែរនឹងការពារសមុទ្ររបស់ខ្លួនដែលគាត់កំពុងតែត្រូវបានរងនៅការរំលោភឈ្លានពានពីម្ខាងផ្នែកខាងប្រទេសវៀតណាមម្ខាងទៀតផ្នែកខាងប្រទេសថៃខាងប្រទេសវៀតណាមគឺគេរំលោភយកដែនសមុទ្ររបស់ខ្មែរនឹងកោះត្រល់ហើយខាងវៀតណាមខាងថៃគេរំលោភយកកោះគុតដែនសមុទ្រខ្មែរផ្នែកខាងកោះគុតអញ្ចឹងការអំពាវនាវបញ្ញាចិត្តរបស់លោកហ៊ុនម៉ាណែតដែលគាត់បញ្ញាចិត្តថានឹងការពារសមុទ្រហ្នឹងគឺគាត់ភ្លេចការពារសមុទ្ររបស់កម្ពុជាអានឹងជាចំណុចមួយដែលខ្ញុំចង់លើកមកបញ្យល់បងប្អូនថ្ងៃនេះហើយសមុទ្ររបស់កម្ពុជាហ្នឹងគាត់អត់មានមាត់ដើម្បីទាមទារឲ្យមានដឹកនាំខ្មែរយើងនឹងការពារគាត់មែនប៉ុន្តែប្រជាពលរដ្ឋខ្មែរដែល17លានអ្នកនេះគាត់មិនមែនជាមនុស្សគោមនុស្សថ្លង់មិនបានទាមទារទេគាត់បានស្រែកទាមទារឲ្យលោកហ៊ុនម៉ាណែតហ្នឹងការពារសមុទ្ររបស់ខ្មែរគាត់បានទាមទារឲ្យលោកហ៊ុនម៉ាណែតហ្នឹងផ្ដល់នៅបច្ចាប័នដើម្បី UN Close ហ្នឹងដើម្បីការពារសមុទ្ររបស់ខ្មែរប៉ុន្តែលោកហ៊ុនម៉ាណែតមកដល់ពេលនេះលោកហ៊ុនសែនមកដល់ពេលនេះអត់ទាន់បានបញ្ជាក់អត់ទាន់បានធ្វើសកម្មភាពអីដើម្បីការពារសមុទ្ររបស់យើងទេអាហ្នឹងជាចំណុចមួយដែលគាត់លោកហ៊ុនសែនហ៊ុនម៉ាណែតធ្វើកោធ្វើថ្លង់គាត់និយាយថាសមុទ្រអន្តរជាតិសមុទ្រពិភពលោកមិនមានមាត់និយាយដើម្បីឲ្យពិភពលោកនឹងជួយការពារទេតែពិភពលោកត្រូវការនាំគ្នារួមគ្នាជួយការពារសមុទ្រពិភពលោកប៉ុន្តែគាត់អត់បានការពារសមុទ្រខ្លួនឯងសមុទ្ររបស់ប្រទេសកម្ពុជាគាត់អត់បានការពារទេអាហ្នឹងហើយចំណុចមួយដែលខ្ញុំថ្ងៃនេះខ្ញុំចូលរួមមកបកស្រាយហើយឲ្យប្រជាពលរដ្ឋខ្មែរនឹងធ្វើការជំរុញលោកហ៊ុនម៉ាណែតកុំនៅស្ងៀមឯសោះបើបងប្អូនប្រជាពលរដ្ឋខ្មែរនៅស្ងៀមគឺរឿងអ្វីវានឹងមិនរុលទៅមុខទេអញ្ចឹងនេះខ្ញុំចង់និយាយបកស្រាយចំណុចនេះឲ្យចង់ឲ្យបងប្អូនជនរួមជាតិនឹងជួយ like share វីដេអូនេះផងហ្នឹងអាហ្នឹងចំណុចទី1ចំណុចទី2ខ្ញុំចង់ចូលមកតាក់ទងជាមួយនឹងបារាំងសន្យាធានាផ្ដល់នៅឯកសារដើម្បីឲ្យកម្ពុជាយើងនឹងឯកសារគាត់បារាំងគាត់សន្យាផ្ដល់ទាំងកម្ពុជាគាត់សន្យាផ្ដល់ទាំងថៃតាមពិតថៃគេបានបញ្ជូនរដ្ឋមន្ត្រីក្រសួងការពារជាតិរបស់គេមកមុនប្រទេសកម្ពុជាយើងទៀតមកមុនប្រទេសកម្ពុជាហើយជួបនឹងលោកអេម៉ានូអែល ម៉ាក្រុងហើយគេបានសិក្សាឯកសារមួយចំនួនបន្ទាប់ពីជួបហើយគេក៏បានចេញសេចក្តីថ្លែងការណ៍ថាគេការដែលតាក់ប្តឹងរបស់កម្ពុជាទៅ ICJ គឺជាសិទ្ធិរបស់ប្រទេសកម្ពុជាប៉ុន្តែខាងថៃគេមិនប្តឹងទេហើយគេក៏មិនទទួលស្គាល់យុត្ថាធិការរបស់តុលាការ ICJ ដែរចំណុចនេះគឺប្រហែលជាខាងថៃគេបានសិក្សាឯកសារដែលបារាំងប្រគល់ឲ្យគេដឹងថាគេចាញ់អញ្ចឹងបានគេចេញសេចក្តីថ្លែងការណ៍មុនដែលលោកហ៊ុនម៉ាណែតបានមកដល់ប្រទេសបារាំងទៀតតាក់ទងជាមួយការផ្ដល់ឯកសារនេះខ្ញុំវិលមកវិញមិនមែនជាថ្មីទេរឿងការដែលបារាំងផ្ដល់ឯកសារឲ្យដើម្បីជួយទៅការពារតាក់ទងជាមួយចំនួនរវាងកម្ពុជានិងប្រទេសជិតខាងនេះគឺមានគ្រប់ប្រធានាធិបតីបារាំងមុនមកក៏បានសន្យាដែរខ្ញុំលើកទី1គឺជាក់ស្ដែងគឺលោកអតីតប្រធានាធិបតីបារាំងលោកហ្វ្រង់ស៊ွာហូឡង់គាត់បានសរសេរសម្បត្តិឆ្លើយទៅលោកហ៊ុនសែននៅពេលដែលកម្ពុជាយើងមានចំនួនព្រំដែនរវាងខ្មែរហើយនិងវៀតណាមនៅក្នុងឆ្នាំ2015
ពេលនោះសមាជិកសភារបស់គណៈបក្សសង្គ្រោះជាតិទាំង55កៅអីនៅក្នុងសភាបានធ្វើការតទល់គ្នាយ៉ាងខ្លាំងថាមិនព្រមឲ្យយកផែនទីដែលវាស់វែងព្រំដែននេះដោយសារផែនទីនឹងយកផែនទីរបស់វៀតណាមដែលជាអ្នកគូសវៀតណាមដែលជាអ្នកធ្វើនឹងផលិតនឹងយកទៅគូសខណ្ឌសីមានៅក្នុងដែនដីកម្ពុជាវៀតណាមធ្វើឲ្យកម្ពុជាយើងនឹងបាត់បង់បូរណភាពទឹកដីអញ្ចឹងគណៈបក្សសង្គ្រោះជាតិនឹងសមាជិកសភាទាំងអស់នឹងនាំគ្នាបាតកម្មនាំគ្នាប្រតិកម្មព្រមព្រៀងអញ្ចឹងលោកហ៊ុនសែនគាត់នៅមិនសុខគាត់បានសរសេរសម្បត្តិសិលិខិតមួយផ្ញើមកលោកប្រធានាធិបតីបារាំងលោកហ្វ្រង់សូឡង់ពេលនោះលោកហ្វ្រង់សូឡង់គាត់បានទទួលលិខិតរបស់លោកហ៊ុនសែនហើយគាត់ក៏បានឆ្លើយទៅវិញថាគាត់មានការរីករាយក្រៃលែងដែលប្រទេសកម្ពុជាយើងនឹងពឹងឲ្យបារាំងនឹងជួយដោះស្រាយបញ្ហាព្រំដែនរវាងប្រទេសជិតខាងហើយបារាំងដែលធ្លាប់ជាអាណាព្យាបាលរបស់កម្ពុជានឹងបានបោះបង្គោលផ្នែកខាងកម្ពុជាទល់ដែនកម្ពុជាជាមួយនឹងវៀតណាមនឹងបាន124បង្គោលហើយបោះផ្នែកខាងថៃកម្ពុជាថៃនឹងបានរហូតដល់73បង្គោលអញ្ចឹងបារាំងមានផែនទីដែលផលិតដោយ NGI នឹងគេហៅថាផែនទី National Geography Institute នឹងគឺបានប្រគល់ទៅឲ្យប្រទេសកម្ពុជាយើងតាមឯករដ្ឋទូតបារាំងប្រចាំទីក្រុងភ្នំពេញអញ្ចឹងខ្មែរយើងបានផែនទីទទួលផែនទីនឹងហើយចំណុចមួយទៀតលោកហ្វ្រង់សូឡង់គាត់បញ្ជាក់ថាគាត់ត្រៀមខ្លួនរួចជាស្រេចដើម្បីបញ្ជូនអ្នកឯកទេសផ្នែកខាងគូផែនទីអ្នកខាងវោះវែងនឹងទៅជួយប្រទេសកម្ពុជាប្រសិនបើកម្ពុជាយើងសុំអាហ្នឹងចំណុចដែលប្រធានាធិបតីមុនគឺហ្វ្រង់សូឡង់ហើយចាប់ពីពេលនោះមកលោកហ៊ុនសែនគាត់យកឯកសារហ្នឹងយកផែនទីទៅលាក់ហើយគាត់បានកុហកបោកប្រាស់ប្រជាពលរដ្ឋខ្មែរថាគាត់រកផែនទីអត់ឃើញទេផែនទីដែលសម្ដេចតាបានយកតម្កល់នៅក្នុងអង្គការសហប្រជាជាតិហ្នឹងគឺរកអត់ឃើញទេហើយគាត់ក៏នាំគ្នាបន្តយកផែនទីដែលយួនអ្នកគូយកទៅវាស់វិញព្រំដែនកម្ពុជាហើយនិងវៀតណាមហ្នឹងរហូតដល់មានចំនួនបាត់បង់ទឹកដីរហូតដល់បច្ចុប្បន្ននេះគឺលោកហ៊ុនសែនក៏អត់បានដើរតាមអ្វីដែលលោកប្រធានាធិបតីបារាំងហ្វ្រង់សូឡង់ហ្នឹងបានចង្អុលបង្ហាញទេអាហ្នឹងជាចំណុចទី1ហើយយើងវិលមកវិញតកតងនឹងរឿងនេះដែរឥឡូវចូលដល់លោកហ៊ុនម៉ាណែតម្ដងជាដល់កូនម្ដងដល់កូនក៏ដូចគ្នាកូននឹងឥឡូវដល់កូននឹងគឺឆ្នាំ2025នេះគឺមានចំនួនព្រំដែនរវាងខ្មែរជាមួយនឹងថៃហើយលោកហ៊ុនម៉ាណែតអញ្ជើញមកប្រទេសបារាំងបានសន្យាម្ដងទៀតលោកអ៊ីម៉ានូអែលម៉ាក្រុងគាត់សន្យាថាអូខេបើកម្ពុជាត្រូវការបារាំងគឺបារាំងមានឯកសារទាំងអស់ព្រោះបារាំងជាអាណាព្យាបាលរបស់ប្រទេសកម្ពុជាហើយបានបោះបង្គោលព្រំដែនចំនួន63ហើយផែនទីដែលបារាំងមានគឺផែនទីឧបសម្ព័ន្ធបារាំងសៀមនៅឆ្នាំ1904និងឆ្នាំ1907អញ្ចឹងបើកម្ពុជាត្រូវការផែនទីដើម្បីយកមកដោះស្រាយបញ្ហាគឺបារាំងមានគ្រប់គ្រាន់ហើយជួយកម្ពុជាទៀតហើយសំណួរសួរថាតើកម្ពុជានឹងយកផែនទីយកឯកសារហ្នឹងទៅប្តឹងតុលាការ ICJ ដែរទេអានេះយើងអត់ទាន់ដឹងទេនៅក្នុងដល់ដំណាក់កាលនេះណាយើងមើលឃើញថាដំណើរការនៃការយឺតយ៉ាវរបស់ប្រទេសថ្នាក់ដឹកនាំយើងគឺយឺតមែនទេដើរយឺតដូចជាដើរយឺតដូចជាអរិញខ្យងដំណើរខ្យងរហូតដល់ថ្ងៃនេះយើងទើបតែនឹងបង្កើតបានគណៈកម្មការដើម្បីរៀបចំឯកសារដើម្បីដំណត់ដល់ដំណាក់កាលយើងអត់បានដាក់ពាក្យប្តឹងឡើយទេយើងទើបតែនឹងរៀបចំបាននៅគណៈកម្មការនៅឡើយទេអានេះជាចំណុចទី1ដែលខ្ញុំចង់ឲ្យបងប្អូនខ្មែរប្រជាពលរដ្ឋខ្មែរយើងហ្នឹងកុំតែអខ្លាំងពេកកុំអខ្លាំងពេកត្រូវតែនាំគ្នាដាក់សម្ពាធដើម្បីឲ្យរដ្ឋាភិបាលនឹងធ្វើឲ្យដល់គោលដៅចំណុចនេះគឺជាចំណុចមួយដែលសំខាន់ហើយបារាំងបានគូសផ្លូវឲ្យលោកហ៊ុនម៉ាណែតហើយនឹងគណៈប្រតិភូនឹងដើរឲ្យកម្ពុជាយើងដើរគឺបារាំងមានធានាជួយផែនទីបារាំងធានាជួយអ្នកឯកទេសដើម្បីមកវាស់វែងបារាំងធានាគ្រប់បែបយ៉ាងហើយបើយើងដាក់ពាក្យប្តឹងគឺយើងឈ្នះ 100% ហើយចំណុចដែលយើងប្រជាពលរដ្ឋខ្មែរដែលមានចម្ងល់ហើយមានការព្រួយបារម្ភនោះគឺព្រួយបារម្ភថាតើរដ្ឋាភិបាលខ្មែរយើងនេះមានសេចក្តីក្លាហាននៅក្នុងការដាក់ពាក្យប្តឹងដែរទេហើយដាក់ពាក្យប្តឹងនឹងទៀតសោតយើងមើលឃើញលោកហ៊ុនម៉ាណែតនឹងដាក់ពាក្យប្តឹងតែ4ចំណុចទេតាក់ទងជាមួយនឹងប្រាសាទតំបន់តូចប្រាសាទតំបន់ធំប្រាសាទតាក្របីហើយនឹងតំបន់មុំ3ប៉ុន្តែយើងមានកោះគុតហើយនៅតំបន់ត្រួតស៊ីគ្នាមួយទៀតដែលយើងត្រូវដាក់ចូលនៅក្នុងពាក្យបណ្ដឹងដើម្បីឲ្យតុលាការយុតិធធអន្តរជាតិនេះបកស្រាយឲ្យបានព្រាច្បាស់ដើម្បីបញ្ចប់ចំនួនរវាងខ្មែរនិងថៃអានឹងជាចំណុចសំខាន់ដែលខ្មែរយើងត្រូវតែនាំគ្នាប្រជាពលរដ្ឋខ្មែរត្រូវតែទៀមទីអានឹងជាចំណុចគឺជាឱកាសមាសឱកាសប្រាក់ហើយដែលមិនដែលមានខ្ញុំរំភើបមែនទេនៅពេលដែលឃើញថាមានដំណោះខ្មែរមកដល់ប្រទេសបារាំងហើយគាត់នឹងមកជួបនៅក្នុងមកជួបប្រធានាធិបតីបារាំងខ្ញុំគិតថាខ្ញុំសង្ឃឹមខ្ញុំគិតថាពួកគាត់អាចនឹងលើករឿងនឹងយកមកជជែកគ្នាហើយបារាំងនឹងអាចជួយតាមពិតដូចអ្វីដែលខ្ញុំបានគិតមែនហើយយើងនៅក្នុងនាមជាអ្នកប្រជាធិបតេយ្យហើយសាខាសង្គ្រោះជាតិក្នុងប្រទេសបារាំងក៏បានធ្វើញត្តិមួយផ្ញើទៅលោកអ៊ីម៉ានូអែលម៉ាក្រុងដើម្បីឲ្យគាត់រំលឹកលោកហ៊ុនម៉ាណែតនឹងអំពីយុទ្ធាធិការតុលាការអន្តរជាតិដើម្បីឲ្យគាត់រំលឹកនៅយកអាវុធទាំង3ប្រភេទហ្នឹងដើម្បីយកទៅការពារបូរណភាពទឹកដីអញ្ចឹងអ្វីដែលយើងបានធ្វើហ្នឹងគឺអ្វីគឺចេញមកដូចអ្នកប្រជាធិបតេយ្យបានគិតហើយដូចអ្នកប្រជាធិបតេយ្យបានស្នើសុំមែនចំណុចទី3ដែលខ្ញុំចង់បញ្ជាក់តាក់ទងជាមួយនឹងមកចូលរួមសន្និសីទសមុទ្ររបស់ការសហប្រជាជាតិតើលោកហ៊ុនម៉ាណែតនឹងគាត់បានទទួលនៅជោគជ័យไปខ្លះខ្ញុំអានសេចក្តីថ្លែងការណ៍របាយការណ៍ដែលកំណត់ហេតុដែលខាងគណៈបកប្រជាជនបានទៅសេរហូតដល់ជាង10ទំព័រប៉ុន្តែខ្ញុំសរុបមកវិញតែ2-3ម៉ាត់ទេដើម្បីឲ្យបងប្អូនយល់ថាវាខ្ញុំអានឡើងផ្សារភ្នែកយកមិញខ្ញុំអានឡើងផ្សារភ្នែកព្រោះវាច្រើនពេករហូតដល់ជាង10ទំព័រហើយអត្ថន័យខ្លឹមសារដែលទទួលបានគឺខ្លីតែ3-4 paragraph ទេ3-4បន្ទាត់ទេទី1លោកហ៊ុនម៉ាណែតបានចូលរួមនៅក្នុងសន្និសីទសមុទ្រអង្គការសហប្រជាជាតិលើកទី3គេហៅថា UNOC 3ហ្នឹងអញ្ចឹងគាត់បានចូលរួមគឺអាហ្នឹងជាកិត្តិយសមួយដែលគាត់បានចូលរួមប៉ុន្តែចំណុចទី2គាត់បានជួបជាមួយនឹងមន្ត្រីមួយចំនួនដូចជាអ្នកស្រី Van der Leyen ដែលជាប្រធានរបស់អឺរ៉ុបហើយនិងអនុប្រធានរបស់អឺរ៉ុបផងដែរលោក Costa ជាដើមដាក់នេះគាត់បានជួបជាមួយនឹងអឺរ៉ុបសហភាពអឺរ៉ុប
ប៉ុន្តែសហភាពអឺរ៉ុបបានត្រឹមតែនិយាយជាភាសាការទូតថានឹងរក្សាទំនាក់ទំនងជាមួយកម្ពុជាល្អហើយជំរុញលើកទឹកចិត្តឲ្យកម្ពុជានឹងធ្វើយ៉ាងណាឲ្យមានកំណើនសេដ្ឋកិច្ចល្អដោយពឹងផ្អែកទៅលើការគោរពសិទ្ធិមនុស្សហើយនឹងលទ្ធិប្រជាធិបតេយ្យហើយនឹងសេរីភាពនៅក្នុងប្រទេសកម្ពុជាអញ្ចឹងអឺរ៉ុបនឹងគេទៅជួបគេនឹងគឺគេនិយាយភាសាដដែលគឺគេនិយាយភាសាឲ្យយើងនឹងកម្ពុជាយើងនឹងបើកលំហលទ្ធិប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សនិងសេរីភាពរបស់ប្រជាពលរដ្ឋដើម្បីទទួលបានអនុគ្រោះការអនុគ្រោះ EBA អីជាដើមអញ្ចឹងខ្ញុំសរុបមកវិញក្នុងចំណុចនេះខ្ញុំសរុបវិញប្រសិនបើលោកហ៊ុនម៉ាណែតគាត់ទទួលបានជោគជ័យជាមួយនឹងសហភាពអឺរ៉ុបណាគឺអឺរ៉ុបនឹងផ្ដល់ឲ្យការអនុគ្រោះពន្ធដែលអឺរ៉ុបបានបក 20% អញ្ចឹងនៅពេលដែលអឺរ៉ុបមិនបានប្រកល់ឲ្យវិញមានន័យថាជំនួបរវាងលោកហ៊ុនម៉ាណែតជាមួយនឹងអឺរ៉ុបសហភាពអឺរ៉ុបនេះគឺមិនបានទទួលជោគជ័យទេបើបានទទួលជោគជ័យយើងឃើញគាត់ឲ្យ GSP ហើយនឹងជួយឲ្យ EBA មកកម្ពុជាវិញហើយអញ្ចឹងនេះចំណុចដែលសំខាន់តាំងតែរឿងផ្សេងទៀតគាត់បានមកជួបមន្ត្រីមួយចំនួនជួបនាយករដ្ឋមន្ត្រីប្រទេសមួយចំនួនហ្នឹងអានឹងគឺជារឿងធម្មតាទេយើងជួបថតរូបអីហ្នឹងគឺបើសរុបសេចក្តីមកគាត់បានធ្វើការថតរូបច្រើនជាមួយនឹងបណ្ដាប្រទេសនានាប៉ុន្តែលទ្ធផលគឺមិនមានបានដុំកំភួននេះទេជាមួយនឹងប្រទេសបារាំងគឺបារាំងបាន